លោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2019នៅសាលប្រជុំសាលាខេត្តបានដឹកនាំកិច្ចប្រជុំស្តីពីចលនាប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ានដែលមានការចូលរួមពីបណ្ដាមន្ត្រីអង្គភាពពាក់ព័ន្ធនិងមន្ត្រីរដ្ឋបាលសាលាក្រុងពោធិ៍សាត់លោកសំខឹមប្រធានមន្ត្រីទេសចរខេត្តពោធិ៍សាត់បានលើកឡើងថាការវាយតម្លៃទីក្រុងស្អាតខេត្តពោធិ៍សាត់ក្នុងរយៈពេលកន្លងមកនេះចូលប្រឡងនៅថ្នាក់ជាតិបានពីរលើករួចមកហើយគឺលើកទី1នៅឆ្នាំ2015-2017ទទួលជ័យលាភីរំដួល2តងបានពិន្ទុ47និងលើកទី2នៅឆ្នាំ2018-2021ទទួលជ័យលាភីរំដួល2តងបានពិន្ទុ55សម្រាប់កិច្ចប្រជុំនាពេលនេះមានគោលបំណងឲ្យថ្នាក់ដឹកនាំបណ្ដាមន្ត្រីអង្គភាពពាក់ព័ន្ធជុំវិញខេត្តនិងរដ្ឋបាលសាលាក្រុងបានយល់ដឹងពីស្តង់ដារទីក្រុងទេសចរស្អាតអាស៊ានលើកទី2នេះត្រៀមនឹងផ្ដល់នូវឯកសារយោងតកតងនឹងលក្ខណៈវិនិច្ឆ័យតាមវិស័យរបស់ខ្លួនការប្រឡងប្រណាំងទីក្រុងស្អាតថ្នាក់ជាតិមាន7សូចនាករគោលនិង33សូចនាករលំអិត77ហើយដល់ឡែកការប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ានមាន7សូចនាករគោល28សូចនាករលំអិតនិង108លក្ខណៈវិនិច្ឆ័យលោកអឹងកំលៀងបានថ្លែងនៅក្នុងកិច្ចប្រជុំនោះថាស្តង់ដារទីក្រុងទេសចរស្អាតអាស៊ាននៅកម្ពុជាផ្ដោតសំខាន់លើទីក្រុងទេសចរដែលមានភាពទាក់ទាញផ្នែកវប្បធម៌ធម្មជាតិភាពទាក់ទាញបែបកាយឆ្នៃនិងមានលំហភ្ញៀវទេសចរសម្រាប់រដ្ឋបាលថ្នាក់ក្រមជាតិលោកសូមផ្ដល់នូវអនុសាសន៍មួយចំនួនដែលជាគន្លឹះសំខាន់ក្នុងស្តង់ដារទីក្រុងទេសចរស្អាតអាស៊ានត្រូវពង្រឹងកិច្ចខិតខំប្រឹងប្រែងក្នុងក្របខ័ណ្ឌប្រឡងប្រណាំងទីក្រុងស្អាតថ្នាក់ជាតិដោយជាការគ្រប់គ្រងសំណល់រឹងរាវរក្សាភាពស្អាតនៅតាមសាធារណៈរៀបចំផែនការមេអភិវឌ្ឍទីក្រុងត្រួតពិនិត្យការបំពុលទឹកខ្យល់សំឡេងនិងពង្រឹងផ្នែកសន្តិសុខសណ្ដាប់ធ្នាប់កិច្ចការទាំងអស់នេះបើពិនិត្យជារួមទៅឃើញថាគ្មានអ្វីដែលយើងធ្វើមិនបាននោះទេព្រោះថាគ្រប់មន្ទីរអង្គភាពពាក់ព័ន្ធទាំងអស់មានធនធានគ្រប់គ្រាន់កត្តាដែលសំខាន់នោះគឺយើងរួបរមសាមគ្គីឯកភាពគ្នាធ្វើរួមគ្នាគិតនិងរួមគ្នាដោះស្រាយមិនត្រូវឈមមើលបំណាំគ្នានោះទេពីព្រោះជាមុខមាត់ខេត្តយើងប្រទេសជាតិយើងហើយសង្ឃឹមថានៅពេលវិលត្រឡប់ទៅវិញថ្នាក់ដឹកនាំបណ្ដាមន្ត្រីអង្គភាពពាក់ព័ន្ធនិងមន្ត្រីជំនាញត្រូវរួមសហការគ្នាក្នុងការបំពេញបន្ថែមនៅចំណុចខ្វះចន្លោះឈានទៅបានពិន្ទុខ្ពស់ជាងគេចាប់ពី65ឡើងទៅដើម្បីបានទៅចូលរួមប្រឡងប្រណាំងទេសចរទីក្រុងស្អាតអាស៊ានក្នុងចំណោមបេក្ខភាពក្រុងខណ្ឌទាំង6នាពេលខាងមុខនេះ